បន្ទាប់ពីការ update ឲ្យអ្នកទាំងអស់គ្នាមានបានចូលទៅលេងវគ្គថ្មីដែលសាន់សយិនគេបានដាក់ឲ្យលេងហើយឬនៅអ្នកនរគ្នាគឺវគ្គហ្នឹងគឺសប្បាយម្យ៉ាងដែរហើយវគ្គហ្នឹងគឺមិនលេងអត់ប្រយោជន៍ទេណាអ្នកនរគ្នាគឺលេងសម្រាប់យកបន្ទុកណាហើយបន្ទុកហ្នឹងតែគ្រប់ចំនួន5000បន្ទុកទៅគឺយើងអាចអឺ claim coin បានហើយហើយ claim coin ហ្នឹងគឺមួយថ្ងៃគេឲ្យយើង claim តែម្ដងទេហើយបើយើងចង់ claim បានច្រើនដងអ្នកនរគ្នាត្រូវមានកាត extra ណាហើយកាត extra ហ្នឹងមួយថ្ងៃក៏គេឲ្យយើងទិញតែម្ដងដែរហើយកាតហ្នឹងមួយគឺយើងត្រូវចំណាយ blue frame ចំនួន60ណាហើយការ claim ម្ដងហ្នឹងគឺបានតែ32 coin ឯអ្នកនរគ្នាអត់បានច្រើនទេ claim ម្ដងគឺអត់បានចាប់កីឡាករម្ដងឯអ្នកនរគ្នាហើយបើអ្នកនរគ្នាចង់ claim ច្រើនដងទោះតែអ្នកនរគ្នាហ្នឹងមានកាត extra ហ្នឹងចំនួនច្រើនដងដែរចឹងវាអាចបាន claim ច្រើនដងណាហើយកាត extra ហ្នឹងគឺយើងត្រូវចំណាយ blue frame ទិញអ្នកនរគ្នាហើយមួយកាតហ្នឹងយើងត្រូវចំណាយ60 blue frame ណាគឺវាច្រើនដែរណាបើយើងយកអា blue frame ហ្នឹងទៅទិញអាកាត extra ហ្នឹងគឺវាខាតណាអ្នកនរគ្នាព្រោះថាទិញម្ដងយើងបានតែ32 coin ទេហើយ32 coin ហ្នឹងយើងចាប់អត់បានម្ដងហ្នឹងយល់ល្អអ្នកនរគ្នាគួរតែយកអាកាត blue frame ហ្នឹងទៅចាប់អាកន្លែងកីឡាករនៅវិញទៅអ្នកនរគ្នាវាចំណេញជាងណា60 blue frame ហ្នឹងគឺយើងចាប់បាន2ដងណាអ្នកនរគ្នាអ្នកទាំងអស់គ្នាប្រហែលជាអត់ដឹងទេឥឡូវនេះខ្ញុំក៏មានទទួលដាក់ក្របបាល់ដែរអ្នកនរគ្នាបើអ្នកនរគ្នាចង់ដាក់ក្របបាល់អីអាចតាក់ទងមកខ្ញុំបានហើយ QR Telegram ខ្ញុំដាក់នៅលើវីដេអូហ្នឹងណាអ្នកនរគ្នាហើយខ្ញុំក៏មានការធានាសុវត្ថិភាពដល់ account 100%ដែរអ្នកនរគ្នាកុំភ្លេចជួយ support ខ្ញុំម្នាក់មួយហងបើសិនជាអ្នកនរគ្នាតនេអាចជន់ចូលក្រុម Telegram ខ្ញុំបានដើម្បីសំណេះសំណាលគ្នាលេងណាហើយ link Telegram ក៏ខ្ញុំដាក់នៅក្នុង description អ្នកនរគ្នាតោះឥឡូវយើងមកមើល gameplay របស់យើងវិញអ្នកនរគ្នា gameplay នេះលើកមុនខ្ញុំស្មានតែវាស៊ីកាក់អ្នកនរគ្នាការពិតខ្ញុំមើលច្រឡំអាហ្នឹងមិនមែនកាក់គឺផ្កាយហើយអ្នកនរគ្នាបានចូលលេងនៅអ្នកនរគ្នាបើសម្រាប់ខ្ញុំគឺបានចូលលេងច្រើនដងដែរហើយលេងម្ដងម្ដងគឺបានចំនួនប្រមាណដែរអ្នកនរគ្នាបន្ទុកបើសម្រាប់ខ្ញុំគឺអត់ដែរបានច្រើនច្រើនអ្នកនរគ្នាគឺចូលងាប់ចូលងាប់តែម្ដងអត់ដែរបានយូរដូចគេសោះខ្ញុំសូមបញ្ជាក់អ្នកនរគ្នាបន្តិចទៅអាកន្លែងដែលខ្ញុំនិយាយថាទុកកាត blue frame ហ្នឹងទៅចាប់កីឡាករវិញអាហ្នឹងគ្រាន់តែជាការណែនាំរបស់ខ្ញុំទេតែការជាក់ស្ដែងអ្នកនរគ្នាចង់យកអា blue frame ហ្នឹងទៅទិញអាកាត extra ហ្នឹងក៏ទិញទៅអ្នកនរគ្នាអានេះគ្រាន់តែខ្ញុំនិយាយសម្រាប់ខ្ញុំឯណាសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំអត់ទិញទេបើអ្នកនរគ្នាចង់ទិញក៏ទិញទៅអានឹងជាសិទ្ធិរបស់អ្នកនរគ្នាណាអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងមានតែប៉ុណ្្នឹងអ្នកនរគ្នាកុំភ្លេចជួយចុច like ហើយនិង subscribe channel YouTube របស់ខ្ញុំអ្នកមួយផងអ្នកនរគ្នាbye bye.